មកដឹងការពិតទាំង10យ៉ាងពីភពផែនដីអស្ចារ្យបំផុតមិនសូវមានអ្នកដឹងពីមុនមកនៅលើផែនដីនេះមានរឿងរ៉ាវនិងរបស់ប្លែកប្លែកជាច្រើនដែលមនុស្សយើងដឹងនិងស្គាល់មិនអស់ឡើយនៅក្នុងពេលនេះយើងនឹងលើកយកការពិតលើផែនដីទាំង10ដែលអ្នកខ្លះធ្លាប់ដឹងនិងអ្នកខ្លះទៀតមិនធ្លាប់ដឹងពីមុនមក1.71% នៅលើពិភពលោកគឺសុទ្ធសឹងជាទឹក 2.3% នៃផែនដីគឺជាមហាសមុទ្រប៉ាស៊ីហ្វិក 3. ផែនដីគឺជាភពមួយក្នុងចំណោមភពថ្មចំនួន4នៅក្នុងប្រព័ន្ធសុរិយគតិភពផ្សេងទៀតគឺមានដូចជាភពពុទ្ធភពសុក្រនិងភពអង្គារ 4. យើងអាចឃើញព្រះច័ន្ទត្រឹមតែម្ខាងប៉ុណ្ណោះ 5. រណ្ដៅជ្រៅបំផុតដែលគេធ្លាប់ជីកគឺប្រហែល12គីឡូម៉ែត្រប៉ុណ្ណោះ 9. 90% នៃប្រជាជនលើពិភពលោករស់នៅក្នុងអត្តកូលខាងជើង 7. 70% នៃប្រជាជនលើពិភពលោករស់នៅតំបន់អឺរ៉ុបនិងអាស៊ី 8. ក្នុងមួយឆ្នាំមានសរុប 365.26 ថ្ងៃ 9. សីតុណ្ហភាពខ្ពស់បំផុតដែលត្រូវបានកត់ត្រានៅលើផែនដីគឺ 134.1 អង្សាសេនៅក្នុងទីក្រុង Death Valley រដ្ឋ California សហរដ្ឋអាមេរិកនិងទី10សីតុណ្ហភាពទាបបំផុតដែលត្រូវបានកត់ត្រានៅលើផែនដីគឺដក 94.7 អង្សាសេនៅភាគខាងកើតទ្វីបអង់តាក់ទិក